bạn cùng mời ông phó lần đi nhưng mà bạn thôi làm nào và to thế tiết đó lời trên bị phu mà bật đai chỉ phu bật đai và lời từ cô bọt cô túi chứ nè cô thôm cô bọt cô bọt đó bạn chẳng cô túi xe cô thôm xe cô bọt xe cô túi cô bọt cô thôm bảy nhát mày nó chân này ba hay chân một số thứ bự cái có cái nhưng nó không gọi muốn đại tài kê mày cô bọt nó cô tụi này ba sorry ba cô bọt nó cô tụi chúng ta đang bên cô bọt đây cô bọt này ba cùng mày bọn con ba nó ngày cô bọt nó ngày lời này ខ្ញុំធ្វើម្នាបន្តទៀតទៅដល់ VIP ទៅអង្គរវត្តអញ្ចឹងខ្ញុំនឹងផ្ដិតយករូបភាពនៅទីនោះជួយចែកជូនទៅពុកម៉ែបងប្អូនបន្តទៀតបាទហ្នឹងហើយសូមអញ្ជើញទស្សនាទាំងអស់គ្នាបាទផ្លូវព្រៃឈើល្អល្អទេសភាពស្អាតបាទនេះផ្លូវដំណើរទៅណាផ្លូវ60ម៉ែត្របាទពុកម៉ែបងប្អូនអាហ្នឹងគេថាផ្លូវនេះផ្លូវវងធំវងធំវងធំប្រាសាទអង្គរចឹងផ្លូវនេះអាចជាពុកម៉ែបងប្អូនគាត់បានឃើញប្រាសាទច្រើនបាទប្រាសាទច្រើនមានតែមកពីផ្លូវនោះគឺប្រាសាទអានេះគេហៅតំបន់នេះគាត់បានចូលមើលក៏ដោយតែយើងបានឃើញតែមុខខ្លោងវាបន្តិចអស់ចឹងនេះតំបន់នេះតំបន់ស្អីនេះហើយតំបន់ទេសចរនេះមកស្ទឹងទីដែលកំសាន្តនៅតាមដងផ្លូវបាទពេលដែលធ្វើដំណើរទៅអង្គរណាហ្នឹងហើយខ្ញុំថតយកតាមដងផ្លូវចៃបាទចៃជូនទៅពុកម៉ែបងប្អូនទស្សនាច្បាស់បាទជាប់បាទជាផ្លូវវត្តធំពុកម៉ែបងប្អូនហ្នឹងហើយការដើរកំសាន្តជាមួយបាទហើយបានយកទុកប្រព័ន្ធរបស់ខ្ញុំនេះគឺខ្ញុំថតនៅទេសភាពតាមដងផ្លូវដែលតាមមកវងគុកចិត្តជូនដល់ពុកម៉ែបងប្អូនឲ្យបានឃើញពីទេសភាពតំបន់បាក់វេនអង្គរបាទទឹកដីអច្ឆរិយៈនៅនេះប្រាសាទនេះពួនណាទូគេលើមកគេមកថតហ្នឹងដែរណាទៅមិញទៅនេះពួនទៅមិញមកថតហ្នឹងមែនទៅមិញចូលហ្នឹងទៅមិញចូលហ្នឹងទៅគេហៅប្រាសាទនេះពួនណាទីផ្លូវចូលទៅប្រាសាទនេះពួនអានឹងអត់ទេអានឹងកន្លែងចតឡានតែចតឡានទេនេះពួននៅខាងវិញពួននៅទឹកហ៎ចុយអូនអូនទៅនោះវិញគេនៅទឹកខ្ញុំគេនៅទឹកនេះអត់ប្រាំអត់ប្រាំពួនគេស្ពានគេស្ពានទឹកនេះពួននៅកណ្ដាលទឹកអីណោអត់ប្រាំតានេះពួននៅកន្លែងផ្ញើឡានវិញជាប់ទៅដូចឯងនឹងដឹងស៊ីមៀបច្បាស់ណាស់ប្រាំគេពុកម៉ែបងប្អូននេះប្រាសាទនេះប្រាំគេប្រាសាទនេះពួនប្រាំពុកម៉ែបងប្អូនអ្នកពុកម៉ែបងប្អូនលោកតាយាយប្រាសាទនេះពួននេះប្រាសាទនេះពួនណាស់ណាស្ពាននៅកណ្ដាលទឹកកលែនេះខ្លាំងខ្លាំងប្រាសាទយើងអត់បានចូលច្រើនកន្លែងយើងមកឃើញថាប្រាសាទព្រះអង្គរប្រាសាទអង្គរវត្តយើងធ្វើដំណើរឈ្មោះទៅរកប្រាសាទអង្គរវត្តបាទដើម្បីផ្តិតយករូបភាពចែកជូនដល់ពុកម៉ែបងប្អូនបាទឥឡូវយើងធ្វើដំណើរជិតដល់បងមូលធំបងមូលធំស្អីគេនេះអាហ្នឹងគេហៅបងមូលអីគេប
បាទអញ្ចឹងវីដេអូនឹងសូមបញ្ចប់តែប៉ុណ្្នេះសិនណាពុកម៉ែបងប្អូនបាទហ្នឹងហើយចាំមើអរគុណខ្ញុំធ្វើដំណើរទៅដល់អង្គរវត្តខ្ញុំនឹងទៅថតយករូបភាពបន្តទៀតអញ្ចឹងណាបាទព្រោះឥឡូវនេះទូរស័ព្ទវាជិតអស់ថ្មហើយពុកម៉ែបងប្អូនបាទហ្នឹងហើយជំរាបលាទៅប៉ុណ្្នេះសិនណាបាទអរគុណច្រើន ទៅទៅទៀតតាមដងផ្លូវបងប្អូនបាទនេះគឺទេសភាពចាំទៅទៅទៀតនៅវីដេអូបាទចូលមកដល់ទឹកដីអង្គរខាងក្នុងបាញ់ខ្លួនយើងជីក្រៅដល់ពេលយើងឆ្លងផុតខ្លោកវានេះបាទនេះថាចូលដល់មកដល់ទឹកដីអង្គរខាងក្នុងហើយបាទបាទ ពីនេះពីដប់នេះនេះដប់ពីហ្នឹងឯងដប់ពីហ្នឹងនេះប្រាសាទនេះហ្នឹងឯងបាទនេះនេះប្រាសាទខាងកើតនេះប្រាសាទយើងទៅហ្នឹងឯងបាទបាទតែនេះខាងលិចនេះគឺទីលានជលដំរីអូទីលានជលដំរីហ៎បាទទីលានជលដំរីអូមានកាយនៅខាងក្រោយនេះដែរនេះប្រាសាទនេះពីដប់នេះមើលបងឯងមើលនេះពីដប់ហ្នឹងមានតែមានន័យថានៅមួយប្រាសាទមួយប្រាសាទមួយប្រាសាទមួយដាច់ឡែកពីគ្នាអូនេះប្រាសាទនេះពីដប់បងឯងមើល ตักตะมุกเตียบประมาณพวกนี้นี่ทางนี้ตีเลียนโจลดไรโจลดไรโจลดไรตีเลียนโจลดไรตัวใหญ่ยงเก่งใหญ่ไซส์เราเนี่ยมาจะมาดูเป็นเคยเก็บบวงซูมเธอกรรมที่ทมทมคือกิทเวนอะไรนี่ประสาทเนี่ยประสาทนี่กิทเวนตีเลียนโจลดไรนี่ให้การประสาทเนี่ยต้องมีประสาทต้องมวยประสาทต้องมวยในตีกันไล ในตีกันไล่นี่ตีกันไล่คือภาษาเนียงตะปีบาทบางคนเป็นจีบานเมืองนั่งไงภาษาเนียงตะปีก็เมียงกองเลยเหรอมาได้ปุตตะไซน์เนาะว่าโอ้ยน่ะภาษาไทยเนาะตะมุกมาได้ภาษาเนียงเปิงภาษาไทยเก่งอันนี้บองภาษาของโกทมภาษาของโกทมภาษาบยอนยังภาษาบยอนเนี่ยภาษาบยอนโจเลงสั้นนะกับไหม ตั้งนานบ่แล้วกัจจนาเว้ยกัจจนาบ่ตู้เพิ่นฉน้ําเพิ่นสัญญาเก้เหรอโอ้โอ้แม่นกัจจนาครบกัจจนุเวคอยบาดเก้นี่บ่นี่ภาษาของโกทมผู้หมายบ่าวๆเต็นจะจะล้อมอยู่ภูมิโกวัดนะภาษานี้เองคือโกทมผู้หมายบ่าวๆบ่าบ่าให้นึกตําบลนี้คือก็หาภาษาบยอนบาดเคยกรมหมู่ปูนะผู้หมายบ่าวๆบ่าโอ้นครมหมู่ปูนภาษาบยอน บ่านี่บ่องมะโกนี่ชื่อทิศทิพย์ปราสาทบายอนบ่องบ่าปราสาทบายอนก็หาว่าปราสาทอังกอร์ธมตาซอนนั้นจมนี่มุ้ยบ่าบ่าบ่าเฮ้ยโคตรเมียบ่าโคตรเมียเมทโคตรตายอ่ะ ตายตายดอกก็ตายอ่ะบอกมาโก้ตายสนุกของหมอมึงจิ๊บจิ๊บพวกมาเนาะมาจิ๊บจิ๊บพวกมาเนาะก็เราเชื่อจิ๊บจิ๊บไม่ป่วยเฮ้ยนั่นเนาะก็มีนะแต่เราทอดจุ่มนี่ทอดไม่บอกจิ๊บถ้าด่านตีหมอ
Ni bong chieng prasat ba mien ruk chamla ba ចូលតាមផ្លូវមុខបាទសូមជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំបានធ្វើដំណើរមកដល់ប្រាសាទបាយ័នបាទគេហៅថាប្រាសាទអង្គរធំហ្នឹងគឺប្រាសាទបាយ័នណាពុកម៉ែបងប្អូនបាទឥឡូវខ្ញុំបានមកដល់ប្រាសាទបាយ័នហើយហើយតិចទៀតបាទខ្ញុំបានធ្វើដំណើរទៅប្រាសាទអង្គរវត្តបាទតែវីដេអូនេះខ្ញុំមកគាត់ចង់បង្ហាញ ពុកម៉ែបងប្អូនថាខ្ញុំបានឆ្លងកាត់ប្រាសាទបាយ័នខ្ញុំបានចូលមកលេងបន្តិចដើម្បីផ្ដិតយកនៅរូបភាពបាទចែកជូនទៅពុកម៉ែបងប្អូនដើម្បីទស្សនាអញ្ចឹងណាបាទបាទអញ្ចឹងសូមអញ្ជើញពុកម៉ែបងប្អូនទៅទស្សនាជាមួយខ្ញុំបន្តទៀតទាំងអស់គ្នាណាបាទនេះខ្លងទ្វារផ្លូវចូលបាទ Nhưng đã hình như chính kia bằng mạng bóng ơi, là xa camera pi camera pi ấy, nà mối chư chương, mối chư chư kê phong bà, chẳng là chẳng bắt đầu, chẳng bắt đầu, bắt đầu đó dọc nơi rục phiếp cháy chung bằng mạng bóng bóng chè prăng chè prăng chẳng là bà nhân đi kì hai thai bà sát bài dôn bà ប្រាសាទបាយ័នបាទនេះជាតួលនៃប្រាសាទណាបាទកំពូលប្រាសាទ Nè, xây tốt, bỏ mấy câu.
Đó, cái này đi. Mở. Rọt mà. Bút bay vi mui còn liền bọc được lưu bắn được lưu kia tôi tặng ra mất nhưng phải cho tôi tặng tặng bà phong hoàng phong năng ấy vịt ấu nó mới là phần năng ấy chẳng là dương tập chụp nia nơi vịt ấu nơi ở sàn cô bọt và to tiết bà để xa nhóm đá lặng lặng bay như chụp của mai mốt này đá lên như tôi chứ chẳng là chạm tập chụp nia nơi ở sàn cô bọt chỉ và to tiết chẳng là vịt ấu ní miền là phần năng sân tế bà ở cồn trang sông chụp bìa bà បាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ